តើសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំនិយាយពីប្រវត្តិខ្ញុំដែលមកចិនរៀបការអញ្ចឹងអ្នកគ្នាតពីវីដេអូមុនវីដេអូនេះគឺខ្ញុំរួចពីចូលឆ្នាំចិនហើយអ្នកគ្នាគឺពួកយើងទៅពិនិត្យសុខភាពប្តីខ្ញុំជូនខ្ញុំទៅពិនិត្យសុខភាពពិនិត្យតែខ្ញុំណាអ្នកគ្នាដើម្បីយើងធ្វើតែស្វិលហើយក្នុងកំឡុងពេលរងចាំ4ម៉ោងដែលចេញរេស្តាមកហ្នឹងគាត់បានឆ្លៀតជូនខ្ញុំទៅលេងភ្នំស្មុខងដែលនៅមិនឆ្ងាយពីពេទ្យទេអ្នកគ្នាប៉ុន្តែបើកឡាន72ម៉ោងប្តីខ្ញុំគាត់បើកឡានយឺតជឿទេគាត់អត់បើកលឿនទេឥឡូវយើងបកពីមកដល់ផ្ទះពេលក្នុងកំឡុងថ្ងៃចូលឆ្នាំអ្នកទាំងអស់គ្នាខ្ញុំមកដល់ទីនេះបាន2ថ្ងៃខ្ញុំក៏សួរប្តីខ្ញុំថាចេះអបងមានឲ្យអាំងប៉ាវទៅម៉ាក់ប៉ាអត់ព្រោះដោយសារតែតនីមធ្លាប់នៅស្រុកខ្មែរយើងពេលចូលឆ្នាំចិនយើងត្រូវតែអៀឲ្យម៉ាក់ប៉ាត្រូវអត់អញ្ចឹងខ្ញុំក៏សួរគាត់គាត់ថាដូចគ្នាប៉ុន្តែគាត់ថាគាត់អត់មានលុយប្តីខ្ញុំថ្ងៃណាក៏អត់លុយដែរនិយាយមែនខ្ញុំក៏លឺអញ្ចឹងខ្ញុំក៏ពេលម៉ាក់ក្មេកប៉ាក្មេកខ្ញុំមកខ្ញុំក៏ហុចអាំងប៉ាវគាត់ម្នាក់មួយអញ្ចឹងចេះតែគាត់ថាគាត់មិនតន់ឲ្យយើងផងយើងឲ្យគាត់បាត់យើងបំពេញតួនាទីជាកូនផ្សារអញ្ចឹងណាហីកូនផ្សារតបានការធំធ្វើផងតែលុយដែលខ្ញុំតែអៀគាត់ហ្នឹងគឺលុយខ្ញុំណាប្តីខ្ញុំពេលខ្ញុំនៅខ្មែរអត់មានឲ្យលុយខ្ញុំទេណាមិនមែនដូចប្តីប្រពន្ធគេហ៎ប្តីចិញ្ចឹមប្រពន្ធអីចឹងណាអត់ទេគឺលុយខ្ញុំផ្ទាល់ខ្លួនដែលខ្ញុំមកធ្វើការដែលខ្ញុំរកស៊ីបានទេប្តីខ្ញុំនិយាយទៅកំរីអាចក្តាប់តែម្ដងបើត្រូវទិញអីត្រូវទិញអីចឹងអាហ្នឹងគាត់ឲ្យតែបើថាឲ្យចាយតែម្ដងគឺអត់ទេហើយខ្ញុំណាស់ទៀតមិនមែនជាមនុស្សត្រឡប់សុំលុយគេទៀតអត់ចេះសុំលុយគេតែម្ដងបន្ទាប់ពីខ្ញុំឲ្យអាំងប៉ាវគាត់ហើយពេលខ្ញុំប្តីខ្ញុំបើកឡានជួយខ្ញុំទៅទិញកៅអៅចឹងមកត្រឡប់មកវិញមកផ្ទះគាត់ញ៉ាំបាយពួកយើងតែងតែញ៉ាំបាយនៅផ្ទះគាត់អត់ញ៉ាំបាយផ្ទះខ្លួនឯងចឹងណាពេលញ៉ាំបាយហើយគាត់ហុចអាំងប៉ាវឲ្យវិញអ្នកទាំងអស់គ្នាហុចអាំងប៉ាវម្នាក់មួយហើយខ្ញុំស្ដាប់បានខ្ញុំស្មានតែឲ្យម៉ាក់ប៉ាខ្ញុំបន្ទាប់នោះប្តីខ្ញុំទាញទូរស័ព្ទដឹងគាត់និយាយមួយម៉ៃក្មេកទេទាញទូរស័ព្ទខ្ញុំយកទៅអេដ WeChat ម៉ៃក្មេកបន្ទាប់មកម៉ៃក្មេកខ្ញុំបាញ់លុយឲ្យ20000យួនខ្ញុំឆ្ងល់ហាច្រើនម៉េះហើយឃើញភ្លាមខ្ញុំសង្ហាចិត្តខ្ញុំមិនដឹងថាលុយ20000យួនហ្នឹងស្មើប្រហែលដុល្លារអ្នកនរគ្នាក្រោយមកបានខ្ញុំចាប់អារម្មណ៍ថាពេលដែលខ្ញុំមកខ្ញុំដូរលុយដុល្លារទៅជាលុយចិន100បាន700យួនអញ្ចឹងអ្នកនរគ្នាកាលហ្នឹងលុយរៀងថ្លៃអត់ធូរថ្លៃដូចឥឡូវទេឥឡូវរៀងធូរថ្លៃអញ្ចឹងទៅ20000ដុល្លារវាស្មើនឹងជិត3000ដែរអញ្ចឹងអ្នកនរគ្នាគាត់ថាលុយហ្នឹងយកទៅទិញមាសទៅនឹងថ្លៃបណ្ណាការយើងអញ្ចឹងណាយកទៅទិញមាសស្លាញ់ម៉ូតណាទិញម៉ូតហ្នឹងគាត់អត់ឲ្យមាសយើងទេធម្មតាទូទៅគេឲ្យមាសអញ្ចឹងតែគាត់ថាខ្លាចយើងអត់ស្រឡាញ់គាត់ឲ្យយើងដើរមើលខ្លួនឯងបន្ទាប់ពីហ្នឹងហើយអត់អស់ហើយអ្នកនរគ្នាពួកខ្ញុំពេលនៅខ្មែរពេលប្តីខ្ញុំចូលទៅជួបម៉ាក់ប៉ាអ្នកផ្ទះខ្ញុំក៏អត់បាននិយាយរឿងបណ្ណាការទេគាត់តែម៉ាក់ខ្ញុំដឹងថាគាត់អត់លុយដែរគាត់និយាយតែអត់លុយអត់លុយរហូតហើយពួកខ្ញុំអត់បានទាមទារទេតែអ្នកគ្នាត្រូវចាំទោះជាយ៉ាងណាក៏ដោយតិចឬក៏ច្រើនត្រូវតែទាមទារតែពួកខ្ញុំអត់ទាមទារគាត់ទេហើយគាត់ចេះតែដេញដោលសួរខ្ញុំរហូតមកដល់ចិនក៏ដេញដោលសួរខ្ញុំដែរហើយខ្ញុំមិនដឹងនិយាយថាម៉េចធម្មតាគាត់ត្រូវសួរម៉ាក់ប៉ាយើងហើយគាត់បានអត់ហ៊ានសួរម៉ាក់ប៉ាខ្ញុំទេអញ្ចឹងខ្ញុំក៏ប្រាប់គាត់ទៅថាអ្នកឯងអត់លុយផងនឹងអ្នកឯងមានប៉ុន្មានឲ្យប៉ុណ្្នឹងទៅមានច្រើនឲ្យច្រើនមានតិចឲ្យតិចប៉ុន្តែប្តីខ្ញុំអត់ចង្ឃឹមទេថ្ងៃណាក៏លឺអត់លុយដែរប៉ុន្តែមានណាមកដល់នេះម៉ែក្មេកគេឲ្យវិញហ្នឹងដូចចេញលុយទៅដឹងប្រពន្ធឲ្យប្តីអញ្ចឹងនិយាយទៅអះច្រឡំទៅដឹងប្រពន្ធឲ្យប្តីទៅដឹងប្រពន្ធឲ្យកូនបន្ទាប់ពីហ្នឹងហើយអត់តអស់ហើយអ្នកនរគ្នានៅមានទៀតពេលដែលរៀបចំការហ្នឹងគឺគាត់រៀបចំឲ្យតែអ្នកផ្ទះបងប្អូនចិត្តដិតទេហើយពេលដែលខ្ញុំចុះពីលើឡានដង្ហែកូនក្រមុំហ្នឹងគឺគាត់ឲ្យអាំងប៉ាវខ្ញុំមួយទៀតដាក់លុយក្នុងនោះឡើងណែនក្បប់បន្ទាប់ពីយើងញ៉ាំការហើយយើងលុតជង្គង់ដាក់ទឹកចាក់ទឹកតែម្ដងទៀតគឺសាច់ញាតិបងប្អូននិងម៉ែឪក្មេកខ្ញុំនេះគាត់ឲ្យលុយមួយតង់ទៀតគឺអាំងប៉ាវទៀតច្រើនណាស់អ្នកនរគ្នាហើយលុយអាំងប៉ាវហ្នឹងគឺអត់យកទៅណាទេគឺគាត់ឲ្យយើងហ្នឹងគឺឲ្យយើងតែហ្មងចឹងបានន័យថាហ្នឹងគឺទាំងអស់ហ្នឹងគឺជាថ្លៃបណ្ណាការយើងណាអ្នកទាំងអស់គ្នានិយាយទៅដូចប្តីខ្ញុំនិយាយចឹងក៏អត់កុហកខ្ញុំទេការនៅចិនមានតែសល់លុយអត់មានខាតលុយទេហើយចំណាយអស់តិចទៀតការទៅប្រផឹកទេហើយនៅស្រុកនេះគេញ៉ាំការពីថ្ងៃត្រង់អញ្ចឹងអ្នកទាំងអស់គ្នាពេលដែលអ្នកគ្នាស្រឡាញ់ចិត្តនឹងចិត្តពេលដែលខាងប្រុសគេនិយាយថាអត់លុយកុំជឿគាត់មានប៉ុន្តែគាត់ថាគាត់ចង់សាកចិត្តយើងអញ្ចឹងអ្នកទាំងគ្នាតែប្តីខ្ញុំពិតជាអត់មែនតែម៉ែក្មេកខ្ញុំគាត់មានគាត់គិតថាបើមិនឲ្យវាមិនសមហើយហេតុអីក៏ត្រូវបាក់ទៅដឹងប្រពន្ធឲ្យកូនហេតុអីក៏អត់ត្រូវឲ្យបណ្ណាការអត់សមអញ្ចឹងក៏គាត់ឲ្យខ្ញុំទៅតែខ្ញុំអត់បានគាត់អត់បាននិយាយប្រាប់ខ្ញុំទេណាប៉ុន្តែបើតាមខ្ញុំស្មានទេណាតែបើមនុស្សគេអត់ល្អមែនអ្នកនរគ្នាអត់ទាថ្លៃបណ្ណាការប៉ុណ្ណេះហើយគេមិនឲ្យយើងទេតែនេះខ្ញុំសំណាងជួបប្តីល្អជួបម៉ាក់ប៉ាក្មេកល្អហើយគាត់ឲ្យច្រើនទៀតហើយមិនទៅឲ្យប៉ុណ្ណឹងអ្នកគ្នាកៅខ្ញុំគឺខ្ញុំអត់បានយកមកទេយកមកទឹកភ្លេពាក់ជប់ខ្លួនគាត់ដោយសារតែខែនេះខែល្ងាប្រាប្រាខ្ញុំប្រើប្រាស់កៅហ្នឹងគឺម៉ែក្មេកប្តីខ្ញុំគាត់ទិញឲ្យទាំងអស់មិនថាស្បែកជើង skin care គឺគាត់អ្នកម៉ែក្មេកខ្ញុំអ្នកទិញឲ្យទាំងអស់និយាយទៅលើខ្លួនខ្ញុំពេលដែលខ្ញុំមកហឹកចូលឆ្នាំហើយការហ្នឹងគឺចំណាយលុយអស់ច្រើនណាស់អ្នកគ្នាអស់មិនស្ទើរទេ